ទស្សនជនជាទីមេត្រីកៅអីលេខ2នៃការប្រកួតជុំទី3នៅក្នុងពូល A កាន់តែមានភាពតានតឹងហើយគណៈដឹកក្រុមគូប្រីកម្ពុជាត្រូវការឈ្នះជាចាំបាច់នៅពីប្រកួតចុងក្រោយនេះការប្រកួតជុំទី3សម្រាប់ពូល A ទៅលើវិញ្ញាសាបាល់ទាត់ផ្នែកបរោះដែលមានអាយុក្រោម22ឆ្នាំគឺមានភាពតានតឹងបន្តិចសម្រាប់កៅអីទី2នៅក្នុងពូលបន្ទាប់ពីក្រុមទីមកខាងកើតដណ្ដើមបាននៅ3ពិន្ទុយ៉ាងមានសារៈសំខាន់ពីក្រុមហ្វីលីពីននៅក្នុងលទ្ធផល3ទល់នឹង0កាលពីថ្ងៃទី4នៃខែឧសភាឆ្នាំ2023កន្លងទៅនេះលទ្ធផលបែបនេះបានធ្វើឲ្យក្រុមទីមកខាងកើតនៅមានឱកាសដណ្ដើមយកនៅកៅអីលេខ2ពីក្រុមកម្ពុជានិងក្រុមមីយ៉ាន់ម៉ាប្រសិនបើក្រុមទីមកខាងកើតប្រកួតជុំចុងក្រោយឈ្នះក្រុមខ្លាំងឥណ្ឌូនេស៊ីហើយក្រុមកម្ពុជាចាញ់ពីប្រកួតឯក្រុមមីយ៉ាន់ម៉ាឈ្នះកម្ពុជានិងហ្វីលីពីនដើម្បីបានឡើងទៅកាន់វគ្គ4ក្រុមចុងក្រោយយ៉ាងណាក្រុមម្ចាស់ផ្ទះកម្ពុជាត្រូវការឈ្នះជាចាំបាច់នៅក្នុងចំណោម2ប្រកួតចុងក្រោយព្រោះបច្ចុប្បន្នក្រុមគូប្រីកម្ពុជាប្រកួតស្មើ1ឈ្នះ1មាន4ពិន្ទុនៅក្នុងដៃខណៈក្រុមទីមួយខាងកើតក្រុមមីយ៉ាន់ម៉ាម្នាក់មាន3ពិន្ទុតាមពីក្រោយក្រុមកម្ពុជាដូច្នេះសម្រាប់កៅអីលេខ2មានភាពផុយស្រួយណាស់សម្រាប់ក្រុមកម្ពុជាប្រជែងយកប៉ុន្តែបើក្រុមគូប្រីកម្ពុជាឈ្នះ1ប្រកួតទៀតនោះកៅអីឡើងទៅកាន់វគ្គ4ក្រុមចុងក្រោយអាចនឹងមានសង្ឃឹមក្រុមជម្រើសជាតិកម្ពុជាក្រោមការដឹកនាំរបស់លោក Ri Yu Heroes មិនទាន់ស្គាល់ពាក្យថាចាញ់នៅឡើយទេដោយនៅសល់ពីប្រកួតទៀតក្នុងដៃដោយត្រូវជួបសុទ្ធតែក្រុមខ្លាំងនៅក្នុងតំបន់ទាំងអស់គឺជួបក្រុមភូមានិងក្រុមឈរលើកំពូលតារាងឥណ្ឌូនេស៊ីដូចគ្នានេះដែរដើម្បីបានឡើងទៅលេងវគ្គបន្ទាប់ក្រុមភូមាចាំបាច់ត្រូវការឈ្នះជាចាំបាច់ចំពោះពីប្រកួតចុងក្រោយរបស់ខ្លួនដោយត្រូវជួបក្រុមកម្ពុជានៅថ្ងៃទី7នាខែឧសភានឹងជួបក្រុមហ្វីលីពីននៅថ្ងៃទី10នាខែឧសភានេះគូបញ្ជាក់ថានៅក្នុងពូល A ក្រុមឥណ្ឌូនេស៊ីស្ថិតនៅលេខ1ដោយមាន6ពិន្ទុក្រោយពីបានយកឈ្នះលើភូមាដោយលទ្ធផល5ទល់នឹង0ខណៈដែលក្រុមទីមួយខាងកើតនិងភូមាមាន3ពិន្ទុដូចគ្នាដោយចាញ់ក្រុមលេខ2ម្ចាស់ផ្ទះកម្ពុជាចំនួន1ពិន្ទុប៉ុណ្ណោះសម្រាប់ការប្រកួតចុងក្រោយរបស់ក្រុមទីមួយខាងកើតត្រូវជួបជាមួយនឹងក្រុមកាន់កាប់កំពូលតារាងពិន្ទុពូល A គឺក្រុមឥណ្ឌូនេស៊ីនៅវេលាម៉ោង 16:00 នាទីរសៀលប្រមត្តទរទេសនជនជាទីមេត្រីគូបញ្ជាក់ផងដែរថាក្រុមម្ចាស់ផ្ទះកម្ពុជានឹងត្រូវប្រកួតជាមួយនឹងក្រុមភូមានៅវេលាម៉ោង 19:00 នាទីយប់នាថ្ងៃទី7នៃខែឧសភាឆ្នាំ2023ខាងមុខនេះ